បាទសូមជម្រាបសួរបងប្អូនដែលប្រើប្រាស់នៅបណ្ដាញសង្គម Facebook បាទពេលដែលខ្ញុំប្រកាសរឿងខ្សែជីវិតផ្ការំដួលវាសនាផ្ការំដួលវត្តភ្នំបាទឥឡូវនេះរំដួលក៏ថាបងប្អូនខ្លះក៏សួររលេខរំដួលនៅសហរដ្ឋអាមេរិកចង់ជួយរំដួលបាន 4-500 ប៉ុន្តែបាត់លេខឥឡូវនេះខ្ញុំដើររំដួលឃើញហើយចង់និយាយទូសັບខោចហើយនៅជាងឥឡូវជម្រាបសួររំដួលចាជម្រាបសួររំដួលហើយសុខទុក្ខអីយ៉ាងម៉េចដែរថ្ងៃហ្នឹងសុខទុក្ខធម្មតាសុខទុក្ខអីធម្មតាទេចាហើយថ្ងៃហ្នឹងបានប្រហែលមួយទេបងបានមកហូបដែរបានប្រហែលមួយហើយអត់អ្នកពីរអ្នកទៅប្រឹកហ្នឹងតាំងពីព្រឹកមកសួរបានប្រហែលមួយ2បានទីផ្លឹបហើយចាចង់និយាយថាលេខទូរស័ព្ទយើងបងចង់សួរថាបានប្រហែលផ្លឹបហើយពីផ្លឹបអានឹងនិយាយទៅ2ម៉ួយណាចា2ម៉ួយបានប្រហែលភេរីចាំនិយាយទៅផ្លឹបទៅភេរីហើយចាហើយអ្នកដែលកៅឆាយទៀងឲ្យ10ញ៉ាំពេញទេហើយអ្នកដែលកៅឆាយអូនឯងហ្នឹងមនុស្សប្រុសឬក៏ក្មេងឬក៏ចាស់និយាយថាមនុស្សកដាលមនុស្សកដាលចាហើយគេនាំអ្នកឯងទៅគេណាអូននិយាយទៅបងសក់ទៅមួយនិយាយចាំសក់ទៅភៀវដែរភៀវម៉ួយចាស់ចាស់ណាចាប៉ុន្តែបានទី1ហើយបានទី1ហើយហើយម៉ួយទី1ចាស់ឬក្មេងអូនិយាយចង់វ័យកណ្ដាលប្រហែលទុំសាមជាងហើយជិះម៉ូតូឬជិះឡានភាកច្រើនជិះម៉ូតូជិះម៉ូតូទេហើយគេនាំម្នាក់ឯងទៅគេងកន្លែងណាអឺទេសនាទេសនាម្ដងណាអូនទេសនានិយាយចង់បឹងកក់បឹងអីហ្នឹងអឺបឹងកក់ហើយចុះម៉ួយទី2ម៉ួយទី2និយាយចង់ទួលសកែអញ្ចឹងទួលសកែចាហើយប្រហែលមកឲ្យគេស្រួលចេញទឹកម្ដងបានប្រហែលចាសម្រាប់ចុះបានមកសម្រាប់សម្រាប់ហ្នឹងហើយបានប្រហែលមានអីតោះ10 រៀល10ដុល្លារហើយមានគេឲ្យលុយថែមទេខ្លះណាគេឲ្យលុយធីបយើងឲ្យលុយធីបចាហើយមានគេត្អូញថាស្រួលណាស់ហើយយ៉ាងទេឬក៏មិនដែរដល់គោដៅទេបរុសក្នុងហ្នឹងអូចាំនិយាយធៀបគេច្រើនដល់គោដៅទេអូហ្នឹងហើយអ្នកខ្លះស្រួលមិនដឹងខ្លួនណាអ្នកខ្លះស្រួលមិនដឹងខ្លួនណាគេហើយចុះទី1ហ្នឹងតម្លៃខ្លួនយើងក៏$10ទេចាតែធៀបខ្លះអឺដូចយើងនិយាយយ៉ាងហ្នឹងយើងបានពី1ហើយពី1ប៉ុន្តែទី1អាយុប្រហែលប្រមាណអូទី1តុងជា3ជាងបាទ3ជាងទេប៉ុន្តែជិះម៉ូតូម៉ាកអីមកអូនហ៎ជិះម៉ូតូម៉ាកអីនិយាយថាម៉ូតូវានឹងទៀងខ្លះណាសង់អីអញ្ចឹងទៅខ្លះណាគ្រឹះអញ្ចឹងទៅគ្រឹះអញ្ចឹងអឺគ្រឹះអញ្ចឹងទៅហើយគេឲ្យយើង$ហើយទៅពេលគេស្រួលមិនដឹងខ្លួនគេបានចេញទឹកបាញ់ទឹកកាមបានឆ្ងាញ់គេឲ្យយើងប្រមាណដែរហ៎បានប្រមាណគេឲ្យលុយធីបយើងប្រមាណណាអូចង់និយាយថាអ្នកខ្លះគេវោលុយវោអីចឹងគេឲ្យលុយធីបថែមអីហើយចុះអ្នកកៅឆាយអនឡាញទី2អាយុប្រហែលប្រមាណឆ្នាំអូអាយុ28អីហ្នឹង28ឆ្នាំទេប៉ុន្តែគេប្រើពេលវេលាយូរទេអូនអូភ្នៀវភ្នាក់ច្រើនទៅមួយខ្ញុំតែងតែមានអារម្មណ៍មានអារម្មណ៍តែម្ដងអត់អារម្មណ៍ត្រូវតែមានអារម្មណ៍អត់អារម្មណ៍ត្រូវតែមានអារម្មណ៍ដែរហើយបងអូនចេះតិចនិចយ៉ាងម៉េចដល់ពេលយើងនៅលើក្រេដើម្បីបំរើអាសេចក្ដីសុខរបស់គេឲ្យគេចេញទឹកបាញ់ទឹកកាមបានឆ្ងាយនេះហើយយើងចេះលេងសប្បាយលេងលោមភ្នៀវអីអញ្ចឹងណាហូបតាឆ្ងាញ់តែងតែចេះតែងតែរស់ទៀតឯងប៉ុន្តែថ្ងៃនេះបានពី1ហើយ$20ហើយពួកអីនិយាយចឹងថ្ងៃនេះឆ្ងាញ់ភៀវឆ្ងាញ់ភៀវប៉ុន្តែបានពី1ចាប៉ុន្តែថ្ងៃនេះអត់ដាច់ទេណាបានមែនអ្នកកៅឆាយពី1ហើយចាអឺរំដួលលុយវាមិនទៀងថ្ងៃណាបានថ្ងៃណាអត់ហ្នឹងចាមែនប៉ុនយ៉ាងម៉េចកុំឲ្យបបួលបងកៅឆាយណាអូនណាយើងចាត់ទុកបងជាអ្នកកសែតមួយចោះរាប់អានគ្នាណាព្រោះមនុស្សយើងកើតមកគ្មានអ្នកណាចង់ក្រទេណាចុះបងចង់សួរបន្តិចអើលឹកមុនគឺថាមានអូនចាំបានតែអ្នកណាដែលស្លាប់ថ្ងៃទី1ដែលគេសន្និសុខខណ្ឌនពេញដេញចាប់ទៅអូនខ្ញុំលើគេនិយាយដែរហ្នឹងមិនអូនខ្ញុំលើគេនិយាយថានឺស្រីស្លាប់ហ្នឹងលើគេនិយាយដែរអត់ដឹងដែរប៉ិនអូនវាបានស្គាល់គេទេដូចថាគេបំរើសេវាកម្មផ្លូវកសានដែរប៉ិនតែលើគេនិយាយថាស្លាប់ដែរហើយអញ្ចឹងចង់សួរអូនឯងថាអញ្ចឹងស្លាប់ហ្នឹងឬគេថាស្លាប់ថាលោកទឹកគេនិយាយដែរលោកទឹកស្លាប់និយាយគ្រប់គ្នាដែរលើគេនិយាយអ្នកដែលរស់ស៊ីបម្រើសេវាកម្មផ្លូវកំសាន្តអស់លើថាគេបានខាងសន្តិសុខខណ្ឌនន្ទពេញហ្នឹងគឺដេញទៅស្លាប់ណាទឹកហ្នឹងនិយាយអត់ដឹងដែរឬគេនិយាយដែរលើគេនិយាយទេខ្ញុំអត់ដឹងដែរប៉ុន្តែចង់និយាយថាជំរាបថាទូរស័ព្ទខ្ញុំខូចហើយទូរស័ព្ទខ្ញុំប៉ុន្តែបងចេះមានបងម្នាក់ហើយមានបងម្នាក់នៅសហរដ្ឋអាមេរិកចាខ្ញុំយកមកទេចូលហើយអត់ទេមានបងឥឡូវបងឲ្យណែ$10យកទូរស័ព្ទមានណាមានន័យថាទិញទូរស័ព្ទថ្មីមួយគ្រឿងចោះបងឲ្យលុយអានឯងចំនួន$10
bong ơi đọc là cho nó hay lôi ní bong mình men thì lôi cao chai ở này tên á con ta rộp án hiện anh chúng ta con ta bong này bán cao chai cho nó này lấy lôi rồi bong nè bong chuôn ôn đọc là hay ở này tao thêm mấy màn phi môi phải là hỏi thêm đọc tinh nhật mây và nói từ nè nè ngài con ta bong 300 bong 300 cao chai ở này tên nè của bong sờ lanh nè nà cao mau miền nè nà môi trong phơ bẩm ra sẽ vào cam phơi cầm san tê còn đây còn là dương cao mau thứ mấy được sao là nhóm liên lôi liên lôi được bông bằng ai phá quân thèm của mối rồi chăng mà sân ông miền này class chui nhom buôn thẻ 600 rồi mà chăng miền này bà sân chỉ miền lấy bông chỉ xong xuôi mà đòn tiền đấy à lấy chỉ lấy thì pí á nè bà sân chỉ miền 500 rồi là chui ở này nâng ai nhom chụp hay bông á chui tầm 500 thà 600 rồi là cho hôm nay ai chụp cho cái này nâng màn đấy ai thôi chia cảnh chết tân hà lâu hết cái bàn đấy bên chuẩn cao hôm nay chuẩn cao chứ chuẩn cao nhưng mà bạn tôi pro hết nè chuẩn cao khi chlon tỉ lệ ប្រពន្ធគ្នាឆ្លងទៅលេប្រពន្ធគ្នាឆ្លងទៅលេទៅហើយគ្នាបាត់ឡប្រពន្ធពោះធំអញ្ចឹងបរោះដែលខូចច្រឡោះហ្នឹងអត់យល់ហ៎ចាបរោះដែលខូចភាគច្រើនគឺច្រឡោះដែលប្រពន្ធនឹងឆ្លងទៅលេឆ្លងទៅលេប្រពន្ធមានន័យថាបាត់ឡហើយប្រពន្ធសរសៃខ្ចីមិនអាចទៅរួមរយៈជាមួយប្រពន្ធបានទេអញ្ចឹងឲ្យត្រូវរករំដួលហើយហើយទី1ប្រពន្ធផ្ទៃពោះចិត្តគ្រប់ខែហើយទី2មករុះប្រុសយើងមករកប្រហើប្រហើពេកក៏វាមិនកើតដែរ
ំដួលអាចឈប់ទៅធ្វើការកន្លែងហ្នឹងទេរំដួលចាចង់និយាយថាខ្ញុំប្រកាសទៅឈប់សន្យាទេសន្យាស្បត់ខ្ញុំឈប់ស្បត់ចាអញ្ចឹងថ្ងៃមិញមានបងម្នាក់ខលមកពីសហរដ្ឋអាមេរិកគាត់ថាលេខរំដួលឯងទីអត់ជួលទេគាត់ថាគាត់ចង់ជួយលុយ500ដុល្លារណោះ600ឥឡូវគាត់ថាចង់លុយពីអីអើយចាល្ងាចណាស់ល្ងាចហ្នឹងខ្ញុំទៅខ្ញុំទិញទូរស័ព្ទមួយឥឡូវលុយប្រហែល10ដុល្លារណាលៀតមើលប៉ណ្ណលុយនេះមិនមានលុយកៅឆាយណាខ្ញុំដឹងហើយអត់មានលុយកៅឆាយតែលេខទូរស័ព្ទហ្នឹងចឹងយ៉ាខ្ញុំប្រើតារ៉ែលទេណាចាឥឡូវរំដួលប្រកាសលេខម្ដងទៀតលេខប្រហែលលេខណា06 56 58 85 741 សូមម្ដងទៀត096 56 58 741 អញ្ចឹងមានន័យថាប៉ណ្ណលុយបងឲ្យទិញហ្នឹងមិនមានលុយកៅឆែរំដួលទេណាអត់មានរំដួលតែស្នាក់មើលលៀតលុយដុល្លារបងឃើញមើលឥឡូវលុយមានប្រហែលនឹងកប៉ៅបើថាអត់បងឲ្យ10ដុល្លារទេឥឡូវមានលុយប្រហែលឥឡូវបងឲ្យ10ដុល្លារទេចុះបងឲ្យ10រៀលទៀតចាចាធ្វើម៉េចទិញទូរស័ព្ទឲ្យបានបានណាកំបួលបងកៅឆាយអូយអត់ទេម្នាក់ខ្ញុំគាត់អានខ្ញុំគិតអញ្ចឹងឥឡូវឲ្យក្តាស់បងឲ្យបង10ដុល្លារវិញបងឲ្យ20ដុល្លារបងឲ្យនេះណាចានេះលុយបងឯណាហើយលុយនេះមិនមែនលុយកៅឆាយរំដួលឯងទេណាចាឲ្យលុយនោះទិញទូរស័ព្ទចាឥឡូវឲ្យលុយ10ដុល្លារបងវិញបងឲ្យ20ដុល្លារបងក៏អ្នកក្រដែរបងតាមឃើញណាឥឡូវលុយនឹងលុយឲ្យទិញទូរស័ព្ទងិញហ្នឹងណាចាល្ងាចហ្នឹងតែទៅខ្ញុំមើលប្រហែលលុយបងទីមើលប៉ុន្តែលុយនេះលុយអត់មានកៅឆាយរំដួលទេណារំដួលឲ្យបងឯងដោយបេះដូងបរិសុទ្ធហ្នឹងហើយឥឡូវប្រាប់បងប្អូនមកតើសានមន្ទឿនមានគេច្រឡំហ្នឹងសានមន្ទឿនធ្លាប់កៅឆែរំដួលអត់ដៃនិយាយតិចមើលថាបងអត់មានណាបានមកភ្លុបបានមកភ្លប់ហ្នឹងណានិយាយចំទៅតើមន្ទឿននឹងខ្ញុំរាប់អានគ្នាធម្មតាទេប៉ុន្តែអត់បានអីត្រូវបានមកភ្លុបទេតើកន្លះភ្លុបក៏អត់ដែរសុំអ្នកខ្លះកុំយកច្រឡំអ្នកខ្លះយកច្រឡំដែរណាគេថាម៉េចអូនគេថាបងកៅឆែអត់ដែរហ្នឹងហើយគេថាប្រហែលបងឯងយកខ្ញុំដេកអញ្ចឹងណាប៉ុន្តែឥឡូវអរឯងស្បត់ឲ្យអ្នកបាញ់ងអពុជមកបើសានមន្ទឿនបានប៉ះខ្លួនឯងបន្តិចអីបើសិនអ្ហ្មងឯងបានប៉ះខ្លួនខ្ញុំត្រូវឯងហ្នឹងហើយឲ្យងាត់ម្ទេសបាច់ងាត់ដៃហោបងគឺអត់បានតែបានប៉ះទេរាប់អានដូចថាអូនបងទៅបីមុខរបរយ៉ាងណាក៏វាជាគេហៅថាវាជាកើតមកគ្មានអ្នកណាចង់អញ្ចឹងទេចាឥឡូវនេះលុយ20ដុល្លារមកឲ្យបង្ហាញផងទៀតមើលតិចទូរស័ព្ទហ្នឹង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 គីឡូគេទេមកគេបាន500ដុល្លារ600ណាមើលតិចទូរស័ព្ទហ្នឹងណាចាហើយគេភ្លេចទេមកលេខបងចាទេមកលេខសុំហៅលេខម្ដងទៀតលេខម្ដងទៀតលេខម៉ាន096លេខរំដួល096 58 58
7 41 จ้าปั้นแล้วงี้ๆติ๋นโทรศัพท์ให้เตะโจ๊ะจ้าខ្ញុំទៅទៅខ្ញុំទៅมันมีนเกะบอกบอกเอาลุยติ้งนะมันใต้มีนเกะจองเอาไอ้ป้าอ้น600ดอลลาร์จ้าอ๋อคุณให้บอกเกะเอาไอ้600ดอลลาร์บอกทายมา100ที่ครบ200ดอลลาร์อ้นเองอาจทำมุกหลบบอลที่บ้านเพียงสบัดให้ลุกซุปจ้าให้ยิ่งเตาเสียหรือก่อนอ้นเงียนอ้นจ้าอ้นเองมาเสือบ้านชกนะก็มาเปลี่ยนจากใครทำไม่ได้ตามเพื่อนพ่อแม่น้องเกะท้าเจ้ก้มปุ๊บสลายก้มปัดดาวดมดูสิโค้ชนั่งก็มาที่ก็มาที่ยืนจ้าแล้วไอ้แก่บ้านนี่มันเลยខ្ញុំមិនអោយតាមខ្លួនខកចិត្តទេបើពីមុនឮថាទៅលក់សុបលក់អីម្ដងហើយចាតែឥឡូវនេះខ្ញុំប្រកាសចែកបានហើយមើលរៀងអូនឯងអូនឯងមើលស្អាតណាស់អូនឯងមើលឃើញមើលទៅគៀបងប្អូនមើលឃើញហើយមើលមើលស្អាតណាស់ឃើញហ្នឹងមើលស្អាតណាស់ឃើញមើលស្អាតមើលស្អាតតែមនុស្សនេះស្អាតតែប៉ុន្តែវាខ្វះការលើកទឹកចិត្តហើយហើយរំដួលកំភ្លេចទិញទូរស័ព្ទណាចាហើយលុយ20ដុល្លារនេះបងឲ្យមានកៅឆាយចឹងណាកុំឲ្យហើយមុនគេច្រឡំបងទៅជួយ30000កៅឆាយរំដួលអត់ទេហើយឥឡូវអនឡាញតែមានបលិះរិញចាប់ទេចូលឲ្យចឹងតែមានខាន់នុនពេញនឹងចាប់ញ៉េទេអត់ទេនិយាយចឹងជិះកាត់ម្ដងការដែរជិះកាត់ហើយអនឡាញមានអារម្មណ៍ភ័យទេមានអារម្មណ៍យើងរស់ស៊ីមានតែយើងចេះប្រយ័ត្នដែរណាចេះប្រយ័ត្នចាប៉ុន្តែម៉ួយពីច្រើនរំដួលមនុស្សណាស់ណាស់ទៅណាអូចង់និយាយថាភាគច្រើន10-20%ទៅ20%តែនិយាយយកអ្នកផ្សេងដែលដែលមកចាចាអ្នកដែលធ្លាប់ត្រូវមកត្រូវចិត្តម្ដងណាចាហើយអ្នកខ្លះចឹងអាចដែរដេញយំអញ្ចឹងដេញម្ដងតាមមកផ្លឹបថ្ងៃហ្នឹងពីរថ្ងៃដាក់មកផ្លឹបមកផ្លឹបទៀតហើយមកផ្លឹបទៀតហើយមានដែរប្រពន្ធគេមករស់រឿងនេះអូនឃើញឃើញទេហើយរំដួលច្រើនតែបំរើគេឲ្យបានដល់គោលដៅហ្នឹងហើយគេហៅថាឡើងឋានសួគ៌ហ៎ខាងខាងអញ្ចឹងឥឡូវខាងហ្នឹងមកហូបឆ្ងាញ់ត្រូវហ៎ត្រូវមាត់ណាស្អែកឡើងដល់ម៉ោងបាយទៅហូបខាងហ្នឹងទៀតចាចឹងបើសិនណាភៀវខ្ញុំបានមើលឃើញខ្ញុំអីដឹងហ្នឹងហើយតែរសជាតិយ៉ាងម៉េចអូរសជាតិចាទៅមើលស្អាតណាស់រំដួលចាស្អាតមើលបងមើលទៅស្អាតប៉ុន្តែបងវាស្រឡាញ់ដូចជាបងនេះបងអូនថាម៉េចវាកើតមកគ្មានអ្នកណាចង់អញ្ចឹងទេរំដួលណាចាហើយយ៉ាងម៉េចឯងកូនរៀនអីយ៉ាងម៉េចដែរកូននៅរៀនធម្មតារៀនធម្មតាទេចារំដួលមានអីនិយាយចង់ក្រោយខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នារស់ស៊ីមានបានហើយជូនពរឲ្យអ្នកទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នា